គេរួមចូលឆែកគ្នាគេជួយបង្កើតក្រុមជំនុំអីចឹងគេតែជា district ណាមានទៅតំបន់តំបន់ខុសៗគ្នាចឹងជា council នេះហើយទីស្ដាក់ការធំរបស់គេនៅ Springfield Missouri នេះធំហ៎គេទីស្ដាក់ការគេជា superintendent ឈ្មោះអ្នកដឹកនាំណាឈ្មោះរបស់គេមកតាំងពី1914មករហូតមកដល់ឥឡូវអ្នកខ្លះបានពើខែខ្លះមកឆ្នាំ5ឆ្នាំ3ឆ្នាំទៅអ្នកខ្លះបាន20ឆ្នាំនេះបានដឹកនាំនេះ26ឆ្នាំបានច្រើនវែងជាងគេណាហើយនេះសប្ងាយនេះឈ្មោះ George Owood នេះជាប្រធាន Clergy ពីអ្នកដឹកនាំក្រុមជំនុំនោះគេរៀបចំជាផ្នែកហ្នឹង classification នេះមាន3ចឹងណាដែល certify license and ordain ណាមាន3ឋានៈហើយមាន district council exam candidate ហ្នឹងមើលបាទចឹងទៅណាទៅរៀនទៅអីឲ្យសញ្ញាបត្រអីចឹងទៅគេមើលគេរៀបចំ credential application អីចឹងទៅអូខេហើយគេមានអីខ្លះទី activity mission work គេច្រើនពេញគេមាន chaplain គេមាន campus ministry មានអីច្រើន ministry របស់គេគេមានអីចឹងទៅ boy and girl ministry challenge អីចឹង challenge education ដែលសម្រាប់គាត់មានសាលាកពី10មាន7 university អាសម្រាប់គាត់ theology seminar នេះចង់ដឹងដែរដឹងសាលាណាមួយខ្លះដែលគេទទួលបាទ president របស់គេចេញពី Fuller ក៏មួយយ៉ាងដែរលើអតិសម្មតិមើលតិចចឹង